ហើយមួយទៀតយើងក៏អាចធ្វើការមូអា file ហ្នឹងទៅ directory ផ្សេងបន្តតែខ្ញុំធ្វើការ mv ហើយខ្ញុំដាក់ឈ្មោះ file របស់ខ្ញុំហើយខ្ញុំដាក់ឲ្យវាមូទៅកន្លែងណាមួយ destination ណាមួយដែលខ្ញុំចង់មូនឹងទៅអញ្ចឹងខ្ញុំដាក់ home/rat អញ្ចឹងទៅអញ្ចឹងខ្ញុំ enter មកអូខេខ្ញុំ ls អញ្ចឹងវាបាត់តាក់ទងជាមួយនឹង file របស់យើងដែលមាននៅក្នុង directory លើ OS ហ្នឹងអញ្ចឹងអូខេសួស្តីអ្នកនរគ្នាผมកាន់ channel របស់ខ្ញុំសាស្ត្រម្ដងទៀតហើយថ្ងៃនេះគឺយើងនឹងទៅរៀនបន្តទៅដល់មួយនឹង comment OM ហើយនឹង MV ដែលចំពោះ OM គឺពាក្យពេញមកវាគឺ remove ហើយនឹង MV គឺជា comment សម្រាប់ធ្វើការ move file ឬក៏ directory អញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់Visual Box ដើម្បីធ្វើការ practice ទៅលើវាទាំងអស់គ្នាអូខេចឹងកាលពីសប្តាហ៍មុនគឺយើងបានរៀនទាក់ទងជាមួយនឹងរបៀបបង្កើតនៅ file ឬក៏បង្កើតនៅ directory ចឹងថ្ងៃនេះយើងនឹងទៅរៀនពីរបៀប delete កាលពីសប្តាហ៍មុនគឺខ្ញុំបានបង្កើតនៅ directory ឈ្មោះ OS ហើយនឹងបង្កើត file មួយដែលមាននៅក្នុងហ្នឹងចឹងយើងទៅមើលអស់គ្នាចឹងយើងដើម្បី list មើល file យើងដូចធ្វើដូចពីមុនដែរគឺយើង ls មកដើម្បី list មើលចឹងនៅក្នុង directory OS ហ្នឹងគឺមាន file test1.txt ចឹងដើម្បីធ្វើការ remove ទៅលើពួកfile នឹងបានគឺយើងcầnប្រើ command om ហើយយើងដាក់ឈ្មោះ file មកវានឹងធ្វើការ remove file មួយហ្នឹងអូខេអញ្ចឹងខ្ញុំ ls ម្ដងទៀតវានឹងបាត់ចេញពីកន្លែងហ្នឹងអញ្ចឹងយើងអាចទៅបង្កើត2 3ទៀតមកដើម្បីតេស្តវាអញ្ចឹងកាលពីមុនគឺយើងប្រើ command torch ដើម្បីធ្វើការបង្កើតនៅ file អញ្ចឹងខ្ញុំដាក់ test1 ដូចឈ្មោះពីមុនមក .txt ឬក៏យើងអាចបង្កើតមួយទៀតមកតែយើងអាចដាក់ test2.txt ហើយយើងសាកបង្កើតតើវាអាចបង្កើតបានច្រើន file អត់អញ្ចឹងខ្ញុំដាក់ test3 មួយទៀតអូខេខ្ញុំបង្កើត test3.txt មួយទៀតហើយខ្ញុំ enter មកយើង ls វាមកអញ្ចឹងយើងឃើញថាយើងចង់បង្កើត file ច្រើនក្នុងពេលតែមួយក៏បានដែរយើងដាក់ឈ្មោះវាបន្តគ្នាមកដល់ហ្នឹងខ្ញុំដាក់ test2 ហើយនិង test3 អញ្ចឹងយើងអាចបង្កើតវាក្នុងពេលតែមួយបានអញ្ចឹងចំពោះការ remove ក៏យើងអាច remove file ច្រើនក្នុងពេលតែមួយបានដូចគ្នាថតនេះអញ្ចឹងខ្ញុំដាក់ test 1ហើយខ្ញុំចង់ remove test 2មួយទៀតអញ្ចឹងខ្ញុំ enter មកហើយយើងទៅ ls ម្ដងទៀតអូខេអញ្ចឹងយើងឃើញថាយើង remove បានដូចគ្នាមួយទៀតគឺបើសិនជាយើងចង់ធ្វើការ remove ទៅលើfile ដោយយើងមាន confirm yes or no យើងអាចដាក់om .i ហើយយើងដាក់ឈ្មោះ file របស់យើងមកយើង enter អញ្ចឹងគេនឹងសួរយើងថាយើងចង់remove អត់អញ្ចឹងយើងចង់ remove យើង enter មកយើង ls ម្ដងទៀតមកអូ sorry យើងមកហើយយើងដាក់អក្សរ y មួយមកអញ្ចឹង y មួយណាយើង yes អញ្ចឹងវានឹងទៅ remove file របស់យើងដែលយើងចង់ remove អញ្ចឹងមួយទៀតគឺយើងអាចទៅ test remove directory OS នេះអញ្ចឹងយើងដើម្បី remove វាបានយើងចេញពីវាសិនអញ្ចឹងយើង cd ដកមកអញ្ចឹង cd ហ្នឹងមានន័យថា change directory អញ្ចឹងយើងថយក្រោយមួយមកយើង ls មកយើងឃើញថានៅក្នុងនេះគឺវាមាន file directory OS ហ្នឹងអញ្ចឹងបើយកដឹងថាយើងនៅក្នុង directory ណាទេយើង pwd មកដើម្បីមើល current directory របស់យើងអញ្ចឹង current directory របស់យើងគឺនៅក្នុង home/rat ដែលជាឈ្មោះ user របស់ខ្ញុំអញ្ចឹងយើងអាចធ្វើ command om dia ដើម្បីធ្វើការ remove directory អញ្ចឹងខ្ញុំចង់ remove OS អូខេអញ្ចឹងកាលមុនយើងឃើញមាន OS នៅកន្លែងហ្នឹងតែហ្នឹងយើងបាន remove វាហើយអញ្ចឹងយើង ls មកវានឹងបាត់ចេញពីកន្លែងdirectory rat ហ្នឹងដែលជា user របស់យើងអញ្ចឹងមួយទៀតយើងនឹងទៅ test ទាក់ទងជាមួយនឹង command mv អញ្ចឹងខ្ញុំបង្កើត folder មួយមកឬក៏ directory មួយមកកាលពីទឹកមុនយើងរៀនហើយ mkd សម្រាប់បង្កើត directory អញ្ចឹងខ្ញុំដាក់ថា learn OS អញ្ចឹងយើង ls មកយើងនឹងឃើញនេះ learn OS អញ្ចឹងយើងទៅបង្កើតឈ្មោះ file អីមួយក្នុងហ្នឹងមកយើង cd ចូល learn នេះមកយើង tab មក
cáiចូលលើ OS ហ្នឹងមកហើយយើងថតវីដេអូមុនមកអូខេដាក់តែ 1.txt ចឹងមកអូខេយើងអាចវានឹងឃើញមានហើយនេះជាឈ្មោះរបស់ file ដែលយើងបានបង្កើតមកអញ្ចឹងយើងដល់ប្រតិលើ command MV គឺសម្រាប់ move ទី1 move យើងអាចធ្វើការលក្ខណៈដូចជា rename បានដែរអញ្ចឹងយើងកណ្ដា MV មកយើងដាក់ឈ្មោះ current ឈ្មោះមានតែឈ្មោះ file បច្ចុប្បន្នរបស់យើងមកអញ្ចឹងហើយយើងដាក់ឈ្មោះដែលយើងចង់ change អូខេអញ្ចឹងខ្ញុំ change ទៅចេះវិញtxt អូខេអញ្ចឹងយើង ls មកទៀតមកអញ្ចឹងវានឹងឃើញឈ្មោះfile របស់យើង change ពី test 1ហ្នឹងទៅ test 1111អញ្ចឹងតាមឲ្យយើងចង់បានអញ្ចឹងហ្នឹងទៅមួយនឹង MV ហើយមួយទៀតយើងក៏អាចធ្វើការ move អា file ហ្នឹងទៅ directory ផ្សេងបន្តតែខ្ញុំធ្វើការ MV ហើយខ្ញុំដាក់ឈ្មោះ file របស់ខ្ញុំហើយខ្ញុំដាក់ឲ្យវា move ទៅកន្លែងណាមួយ destination ណាមួយដែលខ្ញុំចង់move នឹងទៅអញ្ចឹងខ្ញុំដាក់ home/rat អញ្ចឹងទៅអញ្ចឹងខ្ញុំ enter មកអូខេខ្ញុំ ls អញ្ចឹងវាបាត់តាក់ទងជាមួយនឹង file របស់យើងដែលមាននៅក្នុង directory លើ OS ហ្នឹងអញ្ចឹងយើងចូលទៅមើល directory ឈ្មោះថា rat ហ្នឹងដែលយើង move file របស់យើងហ្នឹងទៅកាន់កន្លែងហ្នឹងអញ្ចឹងខ្ញុំកាន់តែ cd មកបើយើងចង់លឿនយើងអាចដាក់ home/cd home/rat អញ្ចឹងក៏បានឬក៏យើង cd ដកដើម្បីថយ directory ទៅកន្លែងហ្នឹងក៏បានអញ្ចឹងយើង pwd មកដើម្បីមើល current directory អូខេអញ្ចឹងមានតែយើងកំពុងតែនៅ directory មួយហ្នឹងហើយខ្ញុំ ls នាំទៀតមកវានឹងឃើញ file នេះ file ដែលយើងបាន move ចេញពីកន្លែងdirectory ឈ្មោះថា learn OS ហ្នឹងទៅកាន់ directory ឈ្មោះថា home/rat ហ្នឹងដែលជា user របស់ខ្ញុំចឹងអាហ្នឹងគឺតកតងជាមួយនឹងការ move file ចុះបើយើង move folder ដែលយើងធ្វើម៉េចវិញឬក៏ move directory ដែលយើងធ្វើម៉េចវិញអញ្ចឹងវាក៏អត់ខុសពីគ្នាដែរយើងគាត់ណាខ្ញុំចង់ move new folder នេះទៅចូលក្នុង directory ឈ្មោះlearn OS ហ្នឹងអញ្ចឹងខ្ញុំធ្វើការ MV ហើយយើងដាក់មក new folder ហើយយើងចង់ move ទៅកាន់ណាកាន់ learn ចង់ move ទៅកាន់ learn នេះចង់ move ទៅកាន់ learn OS ហ្នឹងអញ្ចឹង enter មកយើង cd ទៅចូលទៅមើលក្នុង learn OS មកយកចាំបាច់យើងចូលមក learn OS មកអូខេយើង ls មកនេះយើងឃើញថាក្នុងនេះវាមាន new folder ហ្នឹងនៅក្នុងហ្នឹងចា៎នេះវាគឺជារបៀបធ្វើការ move directory ឬក៏ folder ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងបើសិនអ្នកនរចូលចិត្តសូមកុំភ្លេចជួយចុច subscribe នៅ channel YouTube របស់ខ្ញុំក៏ដូចជា follow page របស់ខ្ញុំផងវាពិតជាជួយដល់ខ្ញុំច្រើនមែនទេអរគុណច្រើនជម្រាបលានិងជួបគ្នានៅឱកាសក្រោយៗទៀត